ខ្ញុំសូមនិយាយបន្តិចទេព្រោះមិនខ្ញុំនិយាយច្រើនហើយរឿងការទៀមទានិងការចង់ភ្ជាប់រឿងបច្ចេកទេសរឿងសេដ្ឋកិច្ចទៅនយោបាយពីមជ្ឈដ្ឋានក្រមជ្រុលយុវជនទាំងនៅក្នុងប្រទេសជិតខាងយើងទាំងនៅកម្ពុជាខ្ញុំគាន់តែចង់បញ្ជាក់បន្តិចទេរឿងនេះទី1ដែលការចោទថាមានការសុំកលុំគ្នាដើម្បីបានផលប្រយោជន៍រវាងគ្រួសារសម្ដេចតេជោនិងគ្រួសារអេដាមថាស៊ីនគឺគ្មានទេកិច្ចការងារនេះគ្មានធ្វើអីស្ងាត់ទេខ្ញុំបានប្រកាសកាលពីខ្ញុំទស្សនកិច្ចផ្លូវការជាមួយអេដាមអតីតនាយករដ្ឋមន្ត្រីថៃស៊ីថាថាវីស៊ីនបានបញ្ជាក់ចំហនៅសន្និសីទព័ត៌មានថាយើងពិភាក្សាគ្នាហើយក៏មិនមែនរឿងថ្មីដែរបានចរចាគ្នាតាំងពីដូច95មកតបាន2001បានយើងចេញ MOU ហើយបានចរចាគ្នាបន្តទៅទៀតដើម្បីផលប្រយោជន៍រួមរឿងសេដ្ឋកិច្ចហើយក៏គ្មានពាក់ព័ន្ធការធ្វើឲ្យបាត់បោះបង់សិទ្ធិនៅក្នុងការចរចាព្រំដែននោះដែរទេបាទរឿងព្រំដែនគណៈកម្មការចរចាព្រំដែនរឿងសេដ្ឋកិច្ចយើងចរចារឿងសេដ្ឋកិច្ចដើម្បីចែកផលគ្នាថ្ងៃមុននិយាយលេងជាមួយខាងភៀកគីមិតគាត់ថាយើងបើសិនជាទុកយូរតិចទៀតគេអស់តម្លៃព្រោះគេទៅ EV ហើយប៉ុន្តែសម្រាប់សន្តិសុខធម្មពលក៏ដូចជាការជួយជំរុញសេដ្ឋកិច្ចផលច្រើនណាស់យើងអាចទាញយកមកប្រើប្រាស់ចែករំលែករវាងប្រទេសទាំងពីរដើម្បីផលប្រយោជន៍ប្រជាជនគ្មានគ្រួសារសម្ដេចតេជោគ្រួសារឯកឧត្តមតាក់សេនទៅយករាប់ពាន់រាប់រយពាន់លានបារ៉ែលយកទៅដាក់នៅណាអត់ទេគឺមានតែយកមកជួយធ្វើឲ្យថ្លៃហ្គាសនៅក្នុងប្រទេសចុះថោកថ្លៃអគិសនីថ្លៃអីឲ្យប្រជាពលរដ្ឋបាទយកមកទៅធ្វើជា petrochemical បង្កើតឧស្សាហកម្មអីផ្សេងផ្សេងដែលអាចទាញបានរឿងព្រំដែនរឿងចរចាអតិបតីភាពទឹកដីគឺនៅបន្តតាមយន្តការប៉ុន្តែវាផ្លែកផ្លែកវាមានអ្នកនយោបាយរបស់យើងនឹងនៅក្រៅប្រទេសនឹងប្រកែកណាស់តិចតិចបាតកម្មតោះឥឡូវប្រមូលបាតកម្មទៀតហើយទៅប្តឹង ICJ ទៅយកកោះយកអីអាគេចរចាមិនទាន់ចប់ផងកំពុងតែចរចាទុកឲ្យក្រុមការងារបច្ចេកទេសព្រំដែនចរចាដើម្បីផលប្រយោជន៍រៀងៗខ្លួនយកដំណោះស្រាយមួយពួកអាកលែងនឹងវាពីមុនមកអត់ដែលមានពីណាកំណត់ព្រំដែនទឹកតាំងពីជំនាន់បារាំងគេកំណត់ព្រំដែនគោកយើងខំចរចារបស់ព្រំដែនដើម្បីថ្ងៃក្រោយប្រជាជនប្រទេសទាំងពីរអាចរស់នៅដឹងកលែងណាអធិបតេយ្យភាពរបស់កម្ពុជាកលែងណាអធិបតេយ្យភាពរបស់ថៃកលែងណាដែលប្រជាជនអាចបើកច្រកយ៉ាងម៉េចបកកានតំណែងដំណងគ្នាបានព្រំដែនសមុទ្រដូចគ្នាយើងចរចាផ្អែកទៅលើស្មារតីការពារផលប្រយោជន៍ជាតិរៀងខ្លួនតែរត់ដំណោះស្រាយដើម្បីកុំឲ្យវានៅពំតណៅយើងរឿង OCA នេះវាអត់មានរឿងអីដែលត្រូវធ្វើឲ្យបាត់ទឹកដីទេហើយសូមអ្នកនយោបាយមកជំនួសដែរកុំយករឿងនយោបាយយកមកតម្លាក់ចូលក្នុងរឿងបច្ចេកទេសអាគេដោះស្រាយព្រំដែនគឺផ្អែកទៅលើច្បាប់និងបច្ចេកទេសព្រំដែននៅពេលដែលយកនយោបាយយកមកឡងចុះឡងឡើងតាម Facebook តាមអីវាទៅជារឿងអីផ្សេងអ្នកនយោបាយធ្វើនយោបាយទៅទុកឲ្យអ្នកបច្ចេកទេសធ្វើបច្ចេកទេសតែនយោបាយទៅមានព្រំដែនគិតពីផលប្រយោជន៍ជាតិក
ុំបង្កើតទំនាស់កុំនាំប្រជាពលរដ្ឋដើម្បីបំផុសទៅធ្វើអីដែលមិនមានការចាំបាច់ហើយវាអត់ត្រូវសោះរឿងព្រំដែនទឹកជាមួយនឹងប្រទេសថៃយើងនៅចរចាអត់មានតនមានគោលការណ៍ឯកភាពថាពីណាបាត់អីពីណាមានអីនោះទេអញ្ចឹងមកចោទថាបាត់នេះបាត់នោះអត់មានទេគឺយើងនៅចរចានៅឡើយតើថាចុះ MOU ជាមួយកិច្ចព្រមព្រៀងឯកភាពគ្នាថាអញ្ចេះយកព្រំកន្លែងណាហ្នឹងបានទៅមើលជាក់ស្ដែងថាកន្លែងណាបាត់កន្លែងណានៅសល់ឥឡូវបើអត់តន់ឯកភាពគ្នាផងនៅបន្តចរចាឡើយយើងទៅស្រែកថាអីយ៉ាងម៉េចទៅប្តឹងពីណាប្តឹងរឿងអីសំដីតិចជួពុកមែនលោកក៏មានប្រសាសន៍ថាតើបើមិនជឿជឿឆ្កាការពារទឹកដីមិនមែនតែស្រឡាញ់ទឹកដីតែអស់លោកទេរដ្ឋាភិបាលខ្ញុំក៏ស្រឡាញ់ទឹកដីដែរមន្ត្រីរបស់ខ្ញុំដែលចរចាអត់បាយអត់ទឹកមន្ត្រីរបស់ប្រទេសថៃព្រំដែនក៏សិតតែអ្នកស្រឡាញ់ទឹកដីដូចគ្នាការពារដើម្បីផលប្រយោជន៍រួមដោះស្រាយបញ្ចប់រឿងឲ្យបានច្បាស់ដែលរាប់រយឆ្នាំមិនដែលមានហើយយើងទុកឲ្យផលប្រយោជន៍ប្រជាជនទាំងពីរអាចរស់នៅជាមួយគ្នាព្រោះយើងគ្មានជំរើសលើកប្រទេសចេញពីគ្នាយើងមានតែពង្រឹងកិច្ចសហប្រតិបត្តិការពុកមីងខ្ញុំឲ្យគោលការណ៍តែឯកឧត្តមអភិសសកាទៅចរចាដើម្បីយើងតភ្ជាប់អាផ្លូវស្ទឹងបត់ដែលយើងចរចាមកទៅទៀតយើងបង្កើតអាហ្នឹងដោយសារទំនិញយើងច្រកប៉ោយប៉ែតវាធ្ងន់ឥឡូវយើងបង្កើតច្រកស្ទឹងបត់ជាមួយបានណងដើម្បីឲ្យដើរទៀតនឹងដែលហៅថាកិច្ចសហប្រតិបត្តិការប្រទេសទាំងពីរប្រជាជនទាំងពីរនៅជាមួយគ្នាការដោះស្រាយដែលបន្សល់ទៅដោះស្រាយទៅក្នុងគោលការណ៍អហិង្សាគោលការណ៍ច្បាប់គោលការណ៍បច្ចេកទេសហើយកុំនាំប្រជាពលរដ្ឋបំផុសឲ្យស្អប់រដ្ឋាភិបាលផងយកទៅប្រឆាំងប្រទេសទីប្រឆាំងប្រទេសនោះឲ្យប្រជាជនឆ្លោះគ្នាហើយឥឡូវងាយស្រួលដុតណាស់ដោយសារប្រជាជនម្នាក់ម្នាក់គាត់មានតែគាត់គេពពួកគាត់មិនស្រួលគាត់យល់ខុសគាត់ឡើង Facebook ជេរតគ្នាចុះឡើងវាទៅជារឿងកន្លងទៅយើងឃើញតែរឿងខ្លះអារឿងស្អីតូចមួយសោះបាទក៏តឡងគ្នាចុះទៅហើយរឿងវរកញ្ញារឿងអីចុះវាទៅសឹងតែផ្ទុះប្រទេសនឹងប្រទេសទៅហើយបាទវាអត់ត្រូវងាយណាស់អញ្ចឹងបានថាអ្នកនយោបាយដែលគិតពីផលប្រយោជន៍ជាតិត្រូវគិតអំពីអ្វីដែលយើងធ្វើអាចធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិការស្រឡាញ់ជាតិដូចគ្នាទេវិធីសាស្ត្រធ្វើគឺសូមឲ្យមកជួនបងប្អូនប្រជាជនយើងជួនតកុំយកបញ្ហារឿងបរណភាពទឹកដីคลายទៅជាដាក់ម្ទេសដាក់ម្រេចដាក់អំបិលคลายទៅជារឿងនយោបាយដើម្បីចេញចំណេញទៅរឿងនយោបាយវាធ្វើឲ្យខាត់ប្រយោជន៍ជាតិជាធំវាធ្វើឲ្យបាត់បង់ទំនាក់ទំនងរវាងប្រទេសជិតខាងដោយមិនមានហេតុផលសុទ្ធតែកើតពីការយល់ច្រឡំទុកឲ្យយន្តការផ្លូវការរបស់យើងធ្វើការទៅគឺយន្តការដែលបានឯកភាពគ្នាគឺយន្តការព្រំដែននៃប្រទេសទាំងពីរចរចាគ្នាទៀតទៅព្រំដែនគោកយើងបោះបកគោល42បានចរចាដើម្បីកំណត់កាយកភាពគ្នាលើបកគោលប្រវត្តិទៀតដើម្បីយើងចង់កន្លែងណាយើងឯកភាពគ្នាហើយបើកព្រំដែនសេដ្ឋកិច្ចទៅកន្លែងណាព្រំដែនសមុទ្រដែលមិនទាន់មានការឯកភាពយើងបន្តចរចាគ្នាទៀតទៅផលសេដ្ឋកិច្ចដែលអាចជែកគ្នាបាន
ដែលมันប៉ះពាល់រឿងអធិបតេយ្យភាពបើអាចចែកបានយើងធ្វើដើម្បីផលប្រយោជន៍ប្រជាជនយើងទាំងពីរមិនមែនយកមកដាក់ក្នុងកងខ្ញុំទេយកមកដាក់ក្នុងកងរបស់ជាតិយើងមានការគ្រប់គ្រងគណៈកម្មការគ្រប់គ្រងដោយតម្លាភាពរឿងនេះមិនមែនជារឿងដែលត្រូវលួចទៅចរចាដោយជីកកណប់ទេនេះគឺជាតិហើយក្រុមហ៊ុនដែលវិនិយោគមិនមែនក្រុមហ៊ុនណាសិតតែក្រុមហ៊ុនមកពីបណ្ដាប្រទេសដូចអាមេរិកអឺរ៉ុបស្អីដែលចង់វិនិយោគមានទលាក់ស្អីជាតិផលមកគឺប្រជាពលរដ្ឋដឹងទាំងអស់គ្នាមិនមែនដើម្បីអ្នកណាអ្នកណាគឺយកមកដើម្បីស្អីដើម្បីបំរើសេដ្ឋកិច្ចជួយជាតិរបស់យើងបាទប្រទេសប្រ៊ុយណៃគេមានអាកាសក្រោមដីគេធ្វើប្រទេសអ្នកមានប្រទេសទូចពុយប្រទេសអារ៉ាប់គាត់មានអាក្រោមដីហ្នឹងគាត់ធ្វើប្រទេសអ្នកមានឥឡូវគាត់យកទៅវិនិយោគលើអីផ្សេងផ្សេងទៀតខ្សែសោះតែយកធ្វើបានហើយយើងនៅសល់កំណប់តែទៅទិញពីក្រៅមកថ្ងៃមុខខ្ញុំនិយាយមែនដល់ស្អីថាយើងតែពេលទៅទិញពីក្រៅពេលដែលសង្គ្រាមនៅខាងក្រៅអានោះឡើងថ្លៃយើងក៏ត្រូវដាច់ខ្យល់តែបើស្អីយើងមាននៅក្នុងរបស់យើងអាចទៅលាតម្លៃមួយចំនួនបានជួយគ្នាយកមកជួយសេដ្ឋកិច្ចយើងព្រោះទៅមុខវាត្រូវការអកេសនីអកេសនីដើរដោយស្មានដោយអីហ្នឹងបើសិនជាតម្លៃកាន់តែថោកអវត្ថុធាតដើមហ្នឹងវាធ្វើឲ្យយើងថោកតម្លាក់ថ្លៃឲ្យប្រជាពលរដ្ឋបានប្រជាពលរដ្ឋសំលុយថ្លៃផ្សេងឧស្សាហកម្មមួយមួយគាត់កាត់អាថ្លៃចំណាយថ្លៃភ្លើងនឹងគាត់អាចពង្រីកបានអូតែលអាចអូតែលគាត់នៅអូតែលមួយនេះមួយឆ្នាំមួយខែមិនស្រួលចំណាយ10 20ម៉ឺនដុល្លារមិនស្រួលគាត់ទៅថ្លៃភ្លើងបើយើងអាចតម្លាក់បាននេះគឺជាកិច្ចការដែលខ្ញុំសូមនិយាយបន្តិចអំពីរឿង OCA នេះបាទបងមិញខ្ញុំប្រាប់និស្សិតថាដោយសារពេលវេលាពីណាចង់តភា OCA មើលទៅល្ងាចទេហើយខ្ញុំសូមអត់ទៅលើករឿងព្រំដែនប្រកបវិញទេបើសិនចង់ដឹងរឿងព្រំដែនដែលរឿងព្រំដែនសមុទ្រកោះកុតសូមមើលវីដេអូឡើងវិញទៅមើលភាគ1ចុះនេះភាគ2តែរឿងវាប្រតិកម្មគ្នាអ្វីដែលសំខាន់គឺមានក្រុមមួយចំនួនចង់ឲ្យតែមានអីបន្តិចជាផ្សេងរឿងជាតិនិយមរឿងព្រំដែននេះចេះតែយកទៅដើម្បីបំផុសប្រជាពលរដ្ឋឥឡូវប្រមូលគេដែលបុកខ្លាំងពេលបន់អំទូកនេះចេញមកនិយាយហើយនិយាយទៀតរឿងនេះគឺគោលបំណងមួយគឺថាពេលដែលមនុស្សឡើងមកបន់អំទូកនេះគេអាចប្រមូលមនុស្សមួយចំនួននៅសល់ធ្វើបាតកម្មក្រោយតែប្រជាជនដូចខ្ញុំនិយាយគាត់មានទៅស្ដាប់អីអារឿងដងប្រជាពលរដ្ឋមកលេងអំទូកមិនមែនមកធ្វើបាតកម្មទេប្រជាពលរដ្ឋត្រូវការបន់ទានត្រូវការអបអរសាទរមកជួយនេះ20000នាក់មកជួយបាទខ្ញុំឃើញអំស្រីម្នាក់គាត់បែរជាម្ដាយអ្នកចំណោះទូករុំឯងគាត់ឈរមើលពីលើតែកាយវិការគាត់ដូចអ្នកវាយបុកចឹងគេចង់បានមកនឹងស្មារតីសាមគ្គីគ្នាឯកភាពជាតិស្មារតីវិជ្ជមានជាមួយគ្នាកុំយកតែរឿងបង្កើតមិនទុកចិត្តគ្នាទាំឲ្យតោមនុស្សជាមួយខ្មែរនិងខ្មែរគ្នាឯងនាំតែប្រជាជនបង្កនៅភាពមិនទុកចិត្តគ្នាជាមួយរដ្ឋាភិបាលនៅរឿងស្អីដែលមិនពិតសោះបាទហើយមានលោកមួយនោះគឺថាអ៊ុំសំអានបងបិញយកឲ្យបញ្ចេញឈ្មោះអូឆ្កាដៃឆ្កាជើងអ្នកជំនាញគ្រប់ហើយលោកនឹងកាល2016ជាប់គុកម្ដងដោយសាររឿងព្រំដែនគាត់អាសន្ធិសញ្ញាដែលសម្ដេចហេងសំរិនចុះគាត់ទៅយកខ្លែងឯកសារគាត់ថាសន្ធិសញ្ញានឹងសម្ដេចហេងសំរិនបានចុះ
ដើម្បីរំលាយព្រំដែនប្រទេសទាំងពីរហើយអត់មានឯកសារនឹងមានចោះមកពីណាគេបង្កើតឯកសារខ្លីៗយកទៅបោះអញ្ចឹងត្រូវការទទួលទោស2018សុំចេញសរសេរខ្ញុំមានលិខិតដាក់ទៅសម្ដេចតេជោក៏ថាដូចខ្ញុំរៀងហើយអញ្ចឹងខ្ញុំសន្យាថាខ្ញុំនឹងមិនយករឿងព្រំដែនមកនិយាយដោយគ្មានការពិចារណាបើន័យថាមិនយករឿងខ្លាំងៗមកទៀតទេឥឡូវទៀតបាទបើមិនខ្ញុំនិយាយលោកមួយនោះឥឡូវខ្ញុំប្រាប់បងលោកអ៊ុំសំអានបាទទូតអាមេរិកអត់មកអត់ទូតអាមេរិកអត់មក DCM អត់ណាគាត់ចោទថាការខ្ញុំចូលសាលា West Point ហ្នឹងគឺពុករលួយគាត់អ្នកទៅប្រឡងទៅជាប់ខ្ញុំបើខ្ញុំប្រាប់ណែជារឿងពុករលួយមែនទេណារឿងនីតិវិធីអាមេរិកឬទាំងអស់យ៉ាត់ជាអាមេរិកទៅជាអញ្ចឹងអញ្ចឹងបើថាប្រវត្តិគាត់អបកើតរឿងអីមកអញ្ចឹងឥឡូវចេញអញ្ចឹងទៀតនិយាយអីផ្សេងនិយាយចោះពួកអីតែចាំបាច់បំផុសប្រជាពលរដ្ឋ